ឃើញផ្សាយហុយទលំទលំអញ្ចឹងបងប្អូនតែបើច្រឡំតែខ្ញុំទៅយកឃ្មុំនៅក្នុងហាងអីគេវិញមិនមែនទេណាការពិតទៅថ្ងៃនេះទៅញ៉ាំ buffet បងប្អូន buffet បែបសាច់អាំងម្ដងមើលមកកូរ៉េរៀងយូរឆាប់ឆ្នាំដែរបងប្អូនអត់ដែលបានចេញទៅក្រៅទៅញ៉ាំ buffet ទៅញ៉ាំសាច់អាំងអីគេម្ដងសោះមើលថ្ងៃនេះសាក់ទៅរកចេញទៅញ៉ាំគេម្ដងមើលណអូណមកបងបងមកគាត់ចាប់សិតតែគ្រឿងសមុទ្រសិតតែបកាសិតតែពោះគោអីវ៉ាន់ណអឺអូយចំណែកខ្ញុំនេះសវ៉ារកតែបន្លែដែរបងប្អូនអើយអូយបើដឹងថាញ៉ាំបន្លែអញ្ចឹងអត់មកសោះបងប្អូនសុកចិត្តនៅបន្ទប់វិញដើម្បីកុំឲ្យអស់លុយច្រើន តោះតោះអញ្ចឹងយើងចាប់ផ្ដើមបដាបដាងឆ្អិនហើយបងប្អូនឃើញហុយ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 តំណងបែបជាតិទៅមើលទៅ មើលសាក់បន្តិចមើលសាក់បន្តិចមើលដឹងរសជាតិមិនទេបែបតំណងឆ្ងាញ់ហ្នឹងមើលទៅមកភ្លក់ម៉ាត់មើលសិនអាអាំវ៉ាយតបល់យកក្តៅចង់ឡាប់អាឡៃតែឃ្លានពេកញ៉ាំមិញភ្លេចផ្លុំក្តៅចង់ឲ្យលៀកអណ្ដាតបាត់ទៅហើយចប់ហើយថាមកហ្នឹងញ៉ាំឲ្យបានច្រើនគម្រោងថាញ៉ាំឲ្យអស់4 5ចានអីហ៎ប៉ុន្តែតាមមើលទៅដឹងញ៉ាំបានប្រមាណទេមើលទៅនិយាយខ្ញុំទៅចេញไปធ្វើការមករៀងអស់កម្លាំងរៀងហែវដែរដល់ពេលអញ្ចឹងទៅក៏ដាក់យកដាក់យកអញ្ចឹងទៅបងប្អូនតែនិយាយរួមទៅបានដល់ដំបងចាំមើលតែបានតិចទៀតហ្នឹងទៅលេងមុខហើយតែទៅលេងមុខហើយទោះបីយកថ្មីមកអស់ទៀតក៏ទៅតាមថ្មីដែរចុះបើមិនទៅតាមថ្មីមិនកើតបើខ្លួនថ្មីឡើងធំឲ្យប៉ុណ្ណាប៉ុណ្ណីហ្នឹងចំណែកខ្លួនខ្ញុំនេះតូចឲ្យតែញាប់ញាប់ហ្នឹងនិយាយរួមទៅទោះបីចង់បកែកក៏បកែកមិនបានដែរព្រោះដោយសារតែយើងកម្លាំងយើងតិចជាងយើងតូចជាងយើងទៀបជាងអីអញ្ចឹងណាធម្មតាទេបងប្អូនអើយតែអ្នករៀងធំជាងអ្នកដែលគេនេះជាងគឺគេមានសិទ្ធជាងយើងហើយចំណែកយើងរៀងតូចរៀងទៀបអញ្ចឹងពេលខ្លះចង់តវ៉ាមួយគេក៏តវ៉ាមិនកើតដែរយីអាឡៃតែរៀបរាប់បែកអូហូស្ទឹងញ៉ាំគ្មានតន់បងពីរនាក់នោះទេមិនតន់បានអីផងអស់ អញថាមែនមែន អេនៅឲ្យស្ងៀមមើលអីផងរតនាហ្នឹងអីហើយនៅក្នុងចានហើយឆ្លៀតនៅរត់បានទៀតនេះចាប់អើយបងប្អូនអើយចាប់តសៃកែនៅក្នុងចានចាប់អត់ជាប់រត់ត្លិចរត់ទៅកើតល្អល់ផ្លាច់ចាប់បាត់អើយប្រហែលជាមិនបានញ៉ាំទេមើលទៅនៅស្ងៀមមើលអីអត់មានជើងហ្មងចេះរត់ដែរសង្ស័យហើយធំបានលុកដៃចាប់លើហើយអូប្រូអើយប្រូនៅស្ងៀមមើលសុំវមើលឲ្យខ្ញុំញ៉ាំតាមស្មួលមើលចាប់បានហើយបងប្អូនតែរត់សានឹងទៀតលូកដៃចាប់ទៅហ្មងចាំមើលអត់មានជើងផងបកែរត់ជាងមនុស្សទៀតថាមនុស្សមានជើងទៅសមតែរត់លឿនអានេះអត់មានជើងផងរត់ត្លិចរត់ទៅកើតនៅក្នុងចានហើយនៅតែរត់បានទៀតនោះនោះថាមែនមែននោះហាមាត់ផងលៀនដាតផងមិនតាន់បានអីផងយំបាត់ប្រាប់ហើយថាកុំកុំឬតែខំខំដោយសារតែទឹកជ្រលក់វារៀងហឹលបន្តិចផងហើយសាច់អាំងវារៀងក្តៅក្តៅទៀតនោះបងប្អូនដល់ពេលអញ្ចឹងទៅមានអីញ៉ាំបដាស៊ឹតសក់បដាងមើលទៅដូចកំសត់ដល់ហើយហើយអញ្ចឹងអីក៏ខំហ៎ប្រាប់តែកុំកុំស្រាប់តែលឺតែខំខំខំ